ដោយសារតែមានការបោះពុលម៉ូតូលឿនពេកទើបបុករថយន្តដឹកប្រេងបត់កស្លាប់ភ្លាមៗនៅនឹងកន្លែង យុវជនម្នាក់បានបត់កស្លាប់ភ្លាមៗនៅនឹងកន្លែងក្រោយពីជិះម៉ូតូម្នាក់ឯងក្នុងល្បឿនលឿនរួចក៏រេចំកោតែបុកចំពីមុខរថយន្តដឹកប្រេងពេញទំហឹងករណីនេះបានកើតឡើងនៅលើកំណត់ផ្លូវជាតិលេខ4ស្ថិតក្នុងភូមិត្រពាំងវែងឃុំឆកឈឿននាងស្រុកអង្គស្នួរខេត្តកណ្ដាលកាលពីវេលាម៉ោង22យប់ថ្ងៃទី23ខែធ្នូឆ្នាំ2015 លោករះស្នៃតោមានសំណាងអធិការនគរបាលស្រុកអង្គស្នួរបានឲ្យដឹងថាករណីគ្រោះថ្នាក់មួយនេះបង្កឡើងដោយម៉ូតូម៉ាកហុងដាត្រីមគ្មានស្លាកលេខបើកដោយយុវជនម្នាក់ទំនងជាស្រវឹងមិនពាក់មួកសុវត្ថិភាពនិងគ្មានដាក់កញ្ចក់ទៀតបណ្ដេចង្កត់ទៅបុកចំពីមុខរថយន្តដឹកស៊ីតែនប្រេងរបស់ក្រុមហ៊ុនតេឡាបណ្ដាឲ្យអស់ជាប់រថយន្តជាង10ម៉ែត្របត់កស្លាប់ភ្លាមៗនៅនឹងកន្លែង យុវជនដែលស្លាប់ខាងលើត្រូវបានគេស្គាល់ថាមានឈ្មោះហុងម៉ាក់ក្រាអាយុ23ឆ្នាំរស់នៅភូមិគោកពពែលឃុំលំហាយស្រុកអង្គស្នួលមានមុខរបរជាពេទ្យឃុំក្រោយកាត់ហេតុសាកសពត្រូវសមត្ថកិច្ចប្រគល់ជូនក្រុមគ្រួសារយកធ្វើបុណ្យតាមប្រពៃណីដែលឡែករថយន្តនិងម៉ូតូត្រូវបានសមត្ថកិច្ចយកទៅរក្សាទុកនៅអធិការដ្ឋានស្រុកចំណែកតែកង់រថយន្តបានរត់គេចខ្លួនបាត់ស្រមោល